អកិរិយទិដ្ឋិសេចក្តីឃើញខុសដែលព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងក្នុងអបណ្ណកសូត្រមានពីរយ៉ាងទៀតគឺអកិរិយទិដ្ឋិនិងអហេតុកទិដ្ឋិអកិរិយទិដ្ឋិសេចក្តីឃើញថាអំពើមិនជាសំខាន់អ្វីទេឬអំពើក៏ត្រឹមតែជាអំពើប៉ុណ្ណោះគ្មានទៅជាអ្វីទេដែលទៅជាអ្វីអ្វីនោះស្រេចហើយតែគ្រឿងប្រកបដែលកាត់ឡើងជាមួយគ្នានឹងអំពើនោះបុគ្គលប្រភេទនេះមានកំហើញថាការធ្វើសត្វមានជីវិតឲ្យស្លាប់ការលួចទ្រព្យសម្បត្តិអ្នកដទៃការប្រព្រឹត្តកន្លងប្រពៃណីរបស់បរិសុទ្ធស្ត្រីដែលមានជនជាម្ចាស់សម្ផស្សគេហួងហែងរក្សាឬអំពើណាណាក៏ដោយអំពើអស់ទាំងនោះបើបានផលល្អគេប្រកាន់ថាជាសេចក្តីល្អបើបានផលអាក្រក់គេប្រកាន់យកថាជាសេចក្តីអាក្រក់ពាក្យថាផលល្អផលអាក្រក់ក្នុងទីនេះសំដៅយកសេចក្តីសុខទុក្ខសេចក្តីចម្រើនរុងរឿងសេចក្តីខាតបង់ដែលមានកើតឡើងក្នុងជីវិតបច្ចុប្បន្ននេះតែប៉ុណ្ណោះគេទាំងឡាយមិនមានជំនឿក្នុងបុណ្យបាបតាមទ្រឹស្ដីនៃពុទ្ធសាសនាសូម្បីត្រឹមបន្តិចបន្តួចឡើយយោបល់នេះពុទ្ធសាសនារបស់យើងចាត់ទុកជាយោបល់ខុសធំមួយចំណែកទៀតសពថ្ងៃនេះមនុស្សលោកមានចំនួនមិនតិចទេដែលកំពុងប្រកាន់យកយោបល់នេះថាជាយោបល់ត្រឹមត្រូវដើម្បីទាញស្មារតីរបស់យើងកុំឲ្យរមៀលចូលទៅក្នុងយោបល់ចង្រៃនេះអ្នកអានទាំងឡាយសូមពិនិត្យមើលសេចក្តីដកស្រង់ចាកព្រះសូត្រមួយដែលខ្ញុំនឹងសរសេរទៅខាងមុខហើយជួនកាលការពិនិត្យរបស់យើងអាចធ្វើឲ្យយើងភ្ញាក់ស្មារតីថាកំហើញបែបនេះក្នុងសម័យពុទ្ធកាលក៏មានដែរកាលណាស្មារតីរបស់យើងមានពញាក់យើងក៏អាចខកចិត្តមិនឲ្យយោបល់ល្អដែលយើងកំពុងមានសម្រង់នៃព្រះសូត្រនោះមានដូចនេះមនាលកហប្តីទាំងឡាយមាននឹងឯងសមណៈព្រាហ្មណ៍ពួកខ្លះមានវាទៈយ៉ាងនេះមានកំហើញដូចនេះថាធ្វើខ្លួនឯងក្តីឲ្យអ្នកដទៃធ្វើក្តីកាត់ខ្លួនឯងក្តីឲ្យអ្នកដទៃកាត់ក្តីដុតខ្លួនឯងក្តីឲ្យអ្នកដទៃដុតក្តីធ្វើឲ្យសោយសោកខ្លួនឯងក្តីបញ្ជាឲ្យអ្នកដទៃធ្វើឲ្យសោយសោកក្តីធ្វើឲ្យលំបាកខ្លួនឯងក្តីបង្គាប់អ្នកដទៃធ្វើឲ្យលំបាកក្តីធ្វើឲ្យក្តៅក្រហាយខ្លួនឯងក្តីប្រើអ្នកដទៃធ្វើឲ្យក្តៅក្រហាយក្តីសម្លាប់ខ្លួនឯងក្តីបញ្ជាអ្នកដទៃឲ្យសម្លាប់ក្តីលួចទ្រព្យសម្បត្តិដែលគេមិនបានឲ្យក្តីកាត់ច្រកកាត់របងផ្ទះគេក្តីប្លន់រឹបជន់យកទ្រព្យសម្បត្តិរបស់គេក្តីពួកអែបនៅក្បែរខាងផ្លូវដើម្បីធ្វើការព្យាបាទក្តីប្រព្រឹត្តកន្លងប្រពៃណីក្នុងស្វាមីភរិយារបស់ជនដទៃក្តីនិយាយកុហកក្តីបុគ្គលដែលធ្វើអំពើបាបដោយពោលមកនេះមិនបានឈ្មោះថាធ្វើបាបសំបីបុគ្គលណាប្រព្រឹត្តសម្លាប់សត្វទាំងឡាយលើផ្ទៃផែនដីដោយគ្រឿងចក្រគ្រឿងយន្តមានមុខយ៉ាងមុតចម្លែកលុះត្រាផ្ទៃនៃផែនដីទាំងមូលคล้ายទៅជាទីលាននៃកំណោសាច់ឬពោពេញទៅដោយដុំសាច់មនាលកហប្តីទាំងឡាយទោះណាជាអំពើសម្លាប់មានច្រើនដល់ម្លេះក៏គេយល់ថាបាបព្រោះហេតុនៃការសម្លាប់មិនមានបាបមិនមានដល់បុគ្គលអ្នកសាងបាបបុគ្គលពួកមួយបានទៅកាន់ត្រើយភ័ក្រខាងក្រោមនៃទន្លេគង្គាហើយសម្លាប់សត្វទឹកខ្លួនឯងក្តីឲ្យអ្នកដទៃសម្លាប់ក្តីកាត់ខ្លួនឯងក្តីឲ្យអ្នកដទៃកាត់ក្តីដុតខ្លួនឯងក្តីឲ្យអ្នកដទៃក្តីបាបព្រោះអំពើដូចនេះពុំមានឡើយបាបមិនមានដល់បុគ្គលអ្នកធ្វើបុគ្គលពួកមួយបានទៅកាន់ត្រើយភ័ក្រខាងលើនៃទន្លេគង្គាហើយឲ្យទៀនខ្លួនឯងក្តីបញ្ជាឲ្យអ្នកដទៃឲ្យទៀនក្តីបូជាខ្លួនឯងក្តីបញ្ជាអ្នកដទៃឲ្យបូជាក្តី បុណ្យព្រោះហេតុដែលធ្វើដូចនេះមិនមាន ការមករបស់បុណ្យមិនមានបុណ្យឬការមកដល់របស់បុណ្យរមែងមិនមាន ព្រោះការឲ្យទានការកាន់ខន្តីការសង្រួមការនិយាយបសច្ចៈនោះសោះឡើយមនាលកហបតីទាំងឡាយសមណៈព្រាហ្មណ៍ទាំងឡាយណា មានវាទៈយ៉ាងនេះមានយោបល់ដូចនេះសមណៈព្រាហ្មណ៍ទាំងឡាយនោះ មកជានឹងធ្លាក់ខ្លួនទៅជាបុគ្គលនាយណាយក្នុងកុសលធម៌មិននិយមជ្រះថ្លារីករាយក្នុងការធ្វើឲ្យកាយវិចារចិត្តរបស់ខ្លួនតាំងនៅក្នុងសេចក្តីសុចរិតនិងប្រកាន់យកសេចក្តីប្រតិបត្តិនៅតែក្នុងផ្លូវកាយទុច្ចរិតវចីទុច្ចរិតមโนទុច្ចរិតអស់កាលជានិច្ចដូចនេះព្រោះហេតុអ្វីព្រោះគេមិនឃើញទោសមិនឃើញសេចក្តីថោកទាបមិនឃើញសេចក្តីសៅហ្មងរបស់អកុសលធម៌ទាំងឡាយមិនឃើញអានិសង្សក្នុងការចេញចាកអកុសលធម៌មិនឃើញគុណនៃសេចក្តីបរិសុទ្ធក៏កម្មទាំងឡាយមានបិទគេឃើញថាកម្មទាំងឡាយមិនមានដូច្នេះកំហើញរបស់គេទៅចាត់ចូលជាមច្ឆាទិដ្ឋិគំនិតរបស់គេថាកម្មទាំងឡាយមិនមានទៅចាត់ចូលជាមច្ឆាសង្កបៈ ទំនោររបស់គេថាកម្មទាំងឡាយមិនមានទៅចាត់ចូលជាមច្ឆាវាចាម្យ៉ាងទៀតព្រះអរហន្តទាំងឡាយលោកតែងពោលថាកម្មទាំងឡាយមានជាពិតប្រកបដូចនេះបុគ្គលណានិយាយថាកម្មទាំងឡាយមិនមានបុគ្គលនោះបានឈ្មោះថាជាអ្នកមានប្រតិកិរិយាចំពោះព្រះអរហន្តទាំងឡាយកាលណាខ្លួនគេប្រកាន់យកគំនិតបែបនេះហើយបង្រៀនអ្នកដទៃឲ្យមានគំនិតដូចខ្លួននោះរមែងបានឈ្មោះថាជាអ្នកប្រកាសអសធម្មដោយអាស្រ័យអសធម្មដែលខ្លួនប្រកាសដូចនោះនឹងជាហេតុធ្វើឲ្យលើកដំកើងខ្លួនឯងសង្កត់សង្កិនអ្នកដទៃខ្លួនក៏ត្រូវខូចខាតសិលប្រព្រឹត្តតែក្នុងផ្លូវ មិនមានសិលមនាលកហបតីទាំងឡាយព្រោះអាស្រ័យមច្ឆាទិដ្ឋិជាបច្ច័យអកុសលធម៌ក៏រឹតកើតឡើងរឿយរឿយតាមលំដាប់មិនមានទំនេរឡើយ។